សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាពេលនេះយើងមកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយបាទព័ត៌មាននោះគឺមានចំណងជើងថាថ្លៃបណ្ណាការរបស់ប្រពន្ធខ្ញុំគឺ $11,990 ដុល្លារគាត់មិនចេះឆ្លងកកោទេតែគាត់មានគុណសម្បត្តិលើសពីតម្លៃនេះឆ្ងាយណាស់បាទចង់ដឹងថាការរៀបរាប់របស់គូស្វាមីភរិយាថ្មីនេះយ៉ាងណាយើងទៅតាមដានទាំងអស់គ្នាបាទកាលពីថ្ងៃទី3ខែកុម្ភៈឆ្នាំ2019បានលើកឡើងនៅក្នុងបណ្ដាញសង្គម Facebook មួយដែលមានឈ្មោះថាសេរីរស្មីខុនបាទក៏បានរៀបរាប់យ៉ាងដូចនេះថាថ្ងៃនេះគឺជាថ្ងៃហេងថ្ងៃជ័យដែលកូនប្រុសបានជូនថ្លៃបណ្ណាការកូនស្រីម៉ាក់ចំនួន11,990ដុល្លារនិងមានត្រៀមអង្ការបាទគ្រឿងបាទសំតោនឹងមានគ្រឿងអលង្ការផងដែរម៉ាក់សូមជូនពរឲ្យកូនរកស៊ីមានបានជួបតែសំណាងល្អម្ចាស់ករណី Facebook ក៏បានរៀបរាប់យ៉ាងដូចនេះថាថ្លៃបណ្ណាការរបស់ប្រពន្ធខ្ញុំ11,990ដុល្លារនេះគាត់មិនចេះឆ្លងកកោទេតែគាត់មានចំណុចជាច្រើនដែលខ្ញុំពេញចិត្តធ្វើឲ្យខ្ញុំខំរកដើម្បីបានគាត់ជាភរិយាពិបាករកណាស់តែមិនគិតថាថ្លៃទេព្រោះគុណសម្បត្តិភរិយាកិរិយាគាត់គឺអាចលើសពីតម្លៃនេះឆ្ងាយណាស់ជូនម៉ាក់មុនដើម្បីឲ្យម៉ាក់យកទៅរៀបចំកម្មវិធីរៀបការឲ្យកូនទាំងពីរបាទនេះគឺជាការលើកឡើងរបស់គូស្វាមីភរិយាថ្មីដែលគាត់បាននិយាយបែបនេះថាគាត់អត់ចេះឆ្លងកកោទេប៉ុន្តែគាត់មានរឿងរ៉ាវជាច្រើនទៀតដែលធ្វើឲ្យគាត់ពេញចិត្តនិងខំប្រឹងរកលុយដើម្បីស្ដីដណ្ដឹងកូនស្រីពីម្ដាយខាងម្ដាយក្មេកផងដែរបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី1ត្រឹមប៉ុណ្ណេះក៏បងប្អូនអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2ដែលជាព័ត៌មានបន្តបាទព័ត៌មានទី2គឺមានចំណងជើងថាតោះបងប្អូនចូលឆ្នាំចិនតើមានទៅដើរលេងអណាទីទេក្រុងសៀមរាបបានរៀបចំពិធីរកត្រីរួមនៅក្នុងបឹងអភិរក្សដើម្បីត្រៀមឡើងមាសឬក៏ឡើងអ្នកតាដែលជាទំនៀមទម្លាប់តាំងពីដូនតាមកបាទនៅព្រឹកថ្ងៃទី5ដែលត្រូវនឹងថ្ងៃ1កើតខែមាសប្រជាជនកម្ពុជាភូមិដងបង្កោខុមអំបិលស្រុកប្រាសាទបាកងខេត្តសៀមរាបក៏បានរៀបចំកម្មវិធីរកត្រីរួមនៅក្នុងបឹងអភិរក្សមួយដើម្បីត្រៀមឡើងមាសឬក៏ឡើងអ្នកតាដែលជាទំនៀមទម្លាប់ធ្វើជារៀងរាល់ឆ្នាំមិនខានពិធីនេះបានធ្វើឡើងនៅបឹងមួយដែលអ្នកភូមិតែងតែអភិរក្សទុកមិនអនុញ្ញាតឲ្យនិសាទព្រេះផ្ដាសចាប់ពីខែមិថុនាដើម្បីរក្សាត្រីទុកសម្រាប់ប្រារព្ធពិធីឡើងមាសឬក៏ឡើងអ្នកតាមួយនេះមេភូមិបង្កោលោកពេជ្រខិនក៏បានឲ្យដឹងថាពិធីរកត្រីនេះបានធ្វើឡើងមួយឆ្នាំម្ដងជារៀងរាល់ខែមាសបន្ទាប់ពីឯកភាពពីចាស់ប្រជានៅក្នុងភូមិនឹងបានប្រកាសកំណត់ថ្ងៃរកត្រីដើម្បីយកត្រីទៅធ្វើទឹកនំបញ្ចុកនិងធ្វើជាអាហាររួមសម្រាប់ពិធីឡើងមាសឬក៏ឡើងអ្នកតាតាមទំនៀមទម្លាប់លោកក៏បានបន្តទៀតថានៅក្នុងផ្ទៃបឹងទាំងមូលគឺបានដាក់សម្រាស់ពីកន្លែងត្រីដែលចាប់បាននៅបរិវេណខាងក្រៅប្រជាជនអាចយកទៅធ្វើម្ហូបជាលក្ខណៈគ្រួសាររីឯត្រីដែលចាប់បាននៅក្នុងសម្រាប់ត្រូវទុកយករួមពិធីសម្រាប់ធ្វើទឹកនំបញ្ចុកចំណាយពេលវេលាមិនអាចកំណត់យកថ្ងៃណាមួយជាក់លាក់បាននោះទេគឺអាស្រ័យទៅលើទឹកបឹងបើសិនជាទឹកបឹងនៅច្រើនក៏ពន្យាពេលរង់ចាំរហូតដល់ទឹកបឹងរីងដើម្បីអាចចាប់ត្រីបានផងច្រើនផងដែរតែឆ្នាំនេះគឺទឹកល្មមអាចនឹងឲ្យប្រជាជននេសាទត្រីបាននឹងចំវេលាល្មមដែរនោះលោកពេជ្រខិនក៏បានបញ្ជាក់ថាក្រោយពីប្រ
គោកប្រកាសឲ្យនេសាទអ្នកភូមិក៏បានត្រៀមនៅឧបករណ៍សម្រាប់នេសាទបែបបុរាណដែលមានសំណាញ់ឈ្នាងអង្រុតមកចាក់កោះកោនៅមាត់បឹងហើយប្រជាជនមួយចំនួនមកតាំងពីម៉ោង12យប់អ្នកខ្លះក្រោកមកតាំងពីម៉ោង3ទៅ4មកម្លេះនៅឆ្នាំនេះកម្មវិធីនេសាទត្រីគឺចាប់ផ្ដើមនៅវេលាម៉ោង7ព្រឹកដោយមានគណៈកម្មការចាំប្រកាសមីក្រូនិងបាញ់កំជ្រួចជាសញ្ញាលោកក៏បានបន្ថែមទៀតថាអ្នកភូមិដែលមកនេសាទទាំងអស់នោះគឺមិនផ្ដោតតែទៅលើរកត្រីមួយមុខនោះដែរគឺមកជួបជុំសប្បាយរីករាយនិងមានសាមគ្គីភាពកាន់តែស្និទ្ធស្នាលរវាងប្រជាជននៅក្នុងភូមិថែមទៀតផងអ្នកឃុំបង្កោលោកស្រីហេងតេតក៏បានឲ្យដឹងថាគ្រួសាររុកស្រីក៏ដូចជាប្រជាជនផ្សេងទៀតគឺមកនេសាទត្រីហើយយកត្រីដែលរកបានមួយចំនួនយកទៅធ្វើទឹកនំបញ្ចុកដើម្បីត្រៀមឡើងមាសឬក៏ឡើងអ្នកតានិងមួយចំនួនទៀតសម្រាប់ធ្វើម្ហូបជាឯកជនផងដែរលោកស្រីក៏បានបញ្ជាក់ទៀតថាការរកត្រីឡើងមាសនេះគឺមានជាយូរណាស់មកហើយចាស់ចាស់នៅក្នុងភូមិបានធ្វើតតគ្នាពីមួយជំនាន់ទៅមួយជំនាន់ហើយពិធីនេះនៅគង់វងដោយសារតែអ្នកភូមិបន្តប្រតិបត្តិរហូតមកដល់សប្តាហ៍ថ្ងៃនិងបន្តទៅចំនួនក្រោយក្រោយទៀតផងគួររំលឹកដែរថាតំបន់រមណីយដ្ឋានអង្គរជាតំបន់បេតិកភណ្ឌដែលសម្បូរទៅដោយមរតកអរូបីជាច្រើនហើយត្រូវបានអ្នកស្រុកអង្គរបន្តប្រតិបត្តិយ៉ាងខ្ជាប់ខ្ជួនរហូតដល់ពេលបច្ចុប្បន្នពិធីបុណ្យឡើងមាសឬក៏បុណ្យឡើងអ្នកតាក៏ជាទំនៀមទម្លាប់របស់ប្រពៃណីមួយនៅក្នុងចំណោមបេតិកភណ្ឌអរូបីជាច្រើនប្រតិបត្តិដោយអ្នកស្រុកអង្គរផងដែរបាទនេះគឺជាច្រើនអ្នកភូមិជាច្រើនអ្នកបានមកបងសំណាញ់យកឧបករណ៍នេសាទបែបបុរាណមកនេសាទជុំគ្នាបាទគឺមើលទៅគឺសប្បាយមែនតើបាទគឺសប្បាយរីករាយនេសាទនៅក្នុងបឹងមួយដ៏ធំគឺមានប្រជាជនជាច្រើនអ្នកដែលមកចូលរួមនេសាទនេះផងដែរបាទនៅពេលនេះខ្ញុំបាទសូមបញ្ចប់អត្ថបទទី2ត្រឹមប៉ុណ្នេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី3ដែលជាព័ត៌មានបន្តបាទព័ត៌មានទី3គឺមានចំណងជើងថាទុបទឹកភ្នែកមិនបានទេពេលឃើញកូនកូនបានក្រាបសំពះសំទោសនៅអ្វីដែលបានធ្វើខុសហើយពួកគេទាំងអស់ក៏បានសន្យាថាបាទចង់ដឹងថាសន្យាបែបណាយើងទៅតាមដានទាំងអស់គ្នាទៀតបាទតាមរយៈរូបភាពដែលក្មេងសិស្សសាលាបានវាយតប់គ្នានៅក្នុងសាលារដ្ឋមួយកន្លែងនៅក្នុងប្រទេសថៃក៏បានបង្កឲ្យមានការភ្ញាក់ផ្អើលទាំងព្រឹកនៅសាលារៀនដោយពួកក្មេងទាំងនេះបានបង្ករឿងចំនួនវាយតប់គ្នាពេញសាលាធ្វើឲ្យលោកនាយកនិងលោកគ្រូអ្នកគ្រូភ្ញាក់ផ្អើលរួចក៏បាននាំក្មេងៗទាំងអស់នេះទៅការិយាល័យអប់រំដើម្បីធ្វើការសាកសួរនិងរកមូលហេតុដែលបង្កឲ្យមានការឈ្លោះនិងវាយគ្នានៅក្នុងសាលាទាំងព្រឹកបែបនេះអណាព្យាបាលនិងឪពុកម្ដាយរបស់ពួកគេបានមកជុំគ្នានៅក្នុងការិយាល័យដើម្បីជួបសន្និសីទជាមួយលោកនាយកនិងលោកគ្រូអ្នកគ្រូដើម្បីសួរពីមូលហេតុដែលធ្វើឲ្យកើតមានរឿងនេះឡើងក្រោយពីពួកគេបានសួរនាំពីមូលហេតុរួចហើយព្រមទាំងការទូន្មានពីលោកគ្រូអ្នកគ្រូនិងអណាព្យាបាលរួចមកពួកគេក៏បានសន្យានឹងលែងឲ្យមានរឿងឈ្លោះវាយតប់នៅសាលាទៀតហើយហើយមិនធ្វើឲ្យមានបញ្ហាទៅដល់មិត្តភ័ក្តិលោកគ្រូអ្នកគ្រូនិងអាណាព្យាបាលរបស់ពួកគេទៀតឡើយនៅពេលឪពុកម្ដាយបានឮនៅពាក្យសម្ដីរបស់កូនគាត់ព្រមទាំងការក្រាបទំពះនិងទទួលកំហុសនៅអ្វីដែលខ្លួនបានសាងឲ្យកើតឡើងនោះម្យ៉ាងវិញទៀតពួកគេបានសន្យាថានឹងធ្វើជាកូនល្អចាប់ពីពេលនេះទៅគឺមិនឲ្យពុកម៉ែរបស់ពួកគេក៏ដូចជាលោកគ្រូអ្នកគ្រូបារម្ភទៀតឡើយបាទនេះគឺជារឿងភាពអើមួយនៅក្នុងប្រទេសថៃដែលក្មេងសិស្សសាលាបានវាយតប់គ្នានៅឯសាលាបាទគឺជាក្រុមជាក្រុម
បាទក្រោយមកគឺនាយកសាលាលោកជាលោកគ្រូអ្នកគ្រូក៏បានធ្វើការណែនាំធ្វើឲ្យពួកគេទាំងអស់ក្រាសំពះសំទោសទៅដល់អាណាព្យាបាលក៏ដូចជាលោកគ្រូអ្នកគ្រូផងដែរបាទនៅពេលនេះខ្ញុំបាទសូមបញ្ចប់អត្ថបទទាំង3នេះត្រឹមប៉ុណ្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតមកដល់ចប់ផងដែរបាទសូមអរគុណសូមគោរពលា។